บางที่มาไม่ติดสมาร์ทโฟนบางที่นี่มีประเภทบ่ายไอโฟนเอ็กโจสต็อกสะอาดเกรดเอโดยทำไมแต่ละเพียงพอชูนตรำแต่ใบรอยฮอกใบรอยแปดเกรดเอนั่งสำหรับบางคนในช่องบ้านเครื่องออริจินอลแบบประอบมามาเซ็ตมีเครื่องประอบหมกชิมุ้ยพอชูนบางคนตรำแต่แบบบุญรอยดลาร์เองบางช่างโมเดลนี้คือประเภทฮอกสบุญจีบาสแกนมกบานนั่งมาเซ็ตแต่เดี๋ยวชูนบางคนทางเลอสะอาดไอ้มาสั้นมันมีนติดที่บางคนมันมีนชราจุ่มเลอะเอาชื่อเรื่องเหมือนได้แบบนี้มันอายชื่อเนี่ยคุณสนาต่อเนี้ยจังเนี่ยในจังมันแบบไอโฟนเอ็กซ์แต่มีนทำลายแบบรำตายแบบใบรอยหกสับดลาบ้านหนังสะอาดกระดาษเอแต่ตอนแบบบุญรอยดลาตัวละมีนคือเสร็จในบางคนจังมันสะอาดทำมาได้คือทำนะแต่ใบรอยแปดเอ้นี่คือชื่อประเภทแบบไอโฟนเอ็กซ์แต่มีนทำลายรำตายใบรอยหกใบรอยแปดบุญรอยดลาแต่มีนmemory 64 GB บ่ามาซั่นนี้ខ្ញុំធានាជូនថានៅ Credit A ស្អាតស្អាតហើយបងប្អូនចង់បានបាទមានច្រើនជម្រើសមកឲ្យជ្រើសរើសគឺនៅថ្មីថ្មីតែម្ដងបាទនេះបាទប្រភេទ model នេះខ្ញុំធានាជូនថានៅល្អស្អាត 100% ហើយបងប្អូនត្រូវការ complete បាទអញ្ជើញជាវទាំងអស់គ្នាហើយជាពិសេសគឺតម្លៃធានាជូនបងប្អូនថានៅល្អ 100% តែម្ដងបាទត្រឹមតែបាទ360 380និង400ដុល្លារមានគ្រឿងមួយ set original បាទប្រភេទ iPhone X នេះគឺស៊ីណាបាទអ្នកដែលចង់បាន iPhone X ក៏ភ្លេងបានជើងមកហាងមួយបន្តិចហើយខ្ញុំបានធានាជូនថា 100% បាទនៅ Credit A ស្អាតនឹងមានតម្លៃបាទត្រឹមតែបាទ380 360បាទនឹង400ដុល្លារធានាជូនថាស្អាត 100% នឹងមាន promotion ពិសេសបាទសម្រាប់អ្នកដែលតែងតែជួយជៀវជួយแชร์បាទនៅពេលមួយពេល smartphone ខ្ញុំនឹងបញ្ចុះតម្លៃបាទបន្ថែមជូនសម្រាប់ការ share បាទឬក៏អាចថែមជូនជា power bank ចំនួន1បាទគឺ 10,000 មីលីអែមពែរបាទมันជាថ្លៃទេសម្រាប់ X នេះដោយសារផលិតផលនេះបាទនៅស្អាតថ្មីថ្មី Credit A តែម្ដងចាំបងប្អូនចង់បានបាទលក់ជូនត្រឹមតែបាទ360 380បាននឹង400ដុល្លារទៅជូនថា 100% បាននៅថ្មី 100% ហើយម៉ាស៊ីននេះសឹងតែ Credit A ទាំងអស់ទៅហើយបាទអញ្ចឹងខ្ញុំបាននឹងខ្ញុំថាបងប្អូននឹងជួយគ្រប់គ្រងបាទប្រភេទ iPhone X នេះដែលមានតម្លៃបាទត្រឹមតែ360បាននឹង380ដុល្លារមានគ្រឿងធម្មតាសម្រាប់បងប្អូនចង់បានគ្រឿងប្រអប់មួយ set មកជាមួយភ្ជាប់ជាមួយនឹងប្រអប់តែម្ដងតែ400បាទដុល្លារទេបាទសម្រាប់ការជឿខ្ញុំផ្លេចជឿជឿបាទនៅហាងមិនតិចបាទផ្លូវកម្មជាក្រោយស្តុកលុយជាមួយនឹងបាទនៅសាខាចាស់បាទនៅក្នុងផ្សារ City Mall ហើយម៉ាស៊ីននេះបងប្អូនមកមើលផិនភាកវាគឺបាទ Credit A 100% มันមានការកូតมันមានការសាក់អីទេបាទសឹងតែ 100% ហើយអញ្ចឹងបងប្អូនចង់បានអីកុំភ្លេចជឿបាទមកជឿបាទនៅហាងខ្ញុំបាទបាទលុយជូន360 380និង400ដុល្លារទេបានមកសែតែម្ដងហើយធានាតម្លៃនេះ 100% អត់មានការបាទកូដឬក៏កលិតកលាននេះទេបាទខ្ញុំបានលក់តាមរបស់ល្អជូនហើយជាពិសេសគឺ scan មុខថ្មគឺកាន់អញ្ចឹងបងប្អូនចង់បាន X ដែលមានតម្លៃត្រឹមតែបាទ360 380និងមានគ្រឿងមកសែតគឺ400ដុល្លារបាទប្រអប់ជើងឃើញជើងមហាម៉ៃតិចបាទផ្លូវកាន់ជាកោននិងសាខាចាស់នៅនៅសាស៊ីទីម៉លខ្ញុំជួយគ្រប់គ្រងសាស៊ីទីម៉លហោះនឹងសម្រាប់អ្នកដែលជួយ share បាននៅវីដេអូនេះនឹងខែមជូនមក Power Bank មួយដែលមានតម្លៃល្អមែនតើសម្រាប់អ្នកជួយជីវបាទអញ្ចឹងអរគុណច្រើនមកសូមជម្រាបលាបាទជួបគ្នានៅឱកាសក្រោយ